ទទួលឥទ្ធិពលពីសម្ពាធសកម្មដោយឡែកពីថ្ងៃទី22ដល់ថ្ងៃទី29មកភីពីក្រសួងបញ្ជាក់ថាក្នុងរយៈពេល1សប្តាហ៍ទៅមុខនេះកម្ពុជានឹងទទួលនៅឥទ្ធិពលដោយតទៅនៅថ្ងៃទី23ដល់ថ្ងៃទី24ខែវិច្ឆិកាបណ្ដាលខេត្តភាគខាងលើទទួលនៅឥទ្ធិពលពីត្រនងសម្ពាធខ្ពស់ឯរាជធានីបណ្ដាខេត្តនៅភាគខាងក្រោមនៅបន្តទទួលនៅឥទ្ធិពលពីច្រឡងសម្ពាធទាបស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់ទំនាបកណ្ដាល
ទឹកត្រឡាចហ្វ្រេស៊ីឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Freshy Winter Melon refreshingly cools